vừa vây đầy miên phòng và giao cho bọc dì chân. Vây đầy miên nây thả ca bia sứt nâng phòng và giao cho bọc dì chân. Nâng quật khôn rồi. Tại mà cái này thưa vây cả đó dương mình kết phòng và giao cho bọc dì chân. Thông thế, môn thế, dương chê thưa tàm nay bao dương là nâng tư mà này. Dì chân mình khôn rồi thế. KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាស្ងាត់ស្ងាត់ពលរដ្ឋ5ឃុំខឹងអភិបាលស្រុកមិនបំរើរាក៏ធ្វើការស្នើសុំដកតំណែងលោកមលសុផលចេញពីតំណែងជាអភិបាលស្រុកឯកភ្នំជាបន្ទាន់ហើយលិខិតនេះបានដល់ឧបនាយករដ្ឋមន្ត្រីសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយប្រជាពលរដ្ឋចំនួន5ឃុំមួយមានឃុំពីមឯក2ឃុំព្រៃទុតឹង3ឃុំព្រៃចាស់4ឃុំព្រៃខ្ពប់5ឃុំព្រៃលួងស្រុកឯកភ្នំខេត្តបាត់ដំបងយោងលិខិតស្នើសុំដកចេញពីមុខតំណែងគោរពជូនអាយដាមសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចូលកាលពីថ្ងៃទី4ខែមេសាឆ្នាំ2024ពាក្យបណ្ដឹងនេះពិតជាមានប្រសិទ្ធភាពណាស់ក៏មានវត្តមានមន្ត្រីជាន់ខ្ពស់នៃក្រសួងមហាផ្ទៃបានចុះទៅជួបជាមួយប្រជាពលរដ្ឋដោយផ្ទាល់នៅសាលាស្រុកឯកភ្នំដើម្បីចង់បានព័ត៌មានបន្ថែមរួមទាំងគោលបំណងពិតប្រាកដរបស់ប្រជាពលរដ្ឋក្រោយពីបានជួបនាពេលនោះប្រជាពលរដ្ឋនៅតែប្រកាន់គោលជំហរដោយស្នើសុំឲ្យលោកមលសុផលចេញពីតំណែងក្រោយពីបានជួបប្រជាពលរដ្ឋមកដល់ពេលនេះប្រជាពលរដ្ឋរួមទាំងអ្នកសារព័ត៌មាននឹងមិនទាន់ដឹងថាតើក្រសួងមហាផ្ទៃសម្រេចតាមការស្នើសុំរបស់ប្រជាពលរដ្ឋឬយ៉ាងណានោះទេតាមប្រភពពីប្រជាពលរដ្ឋវិញមកដល់ពេលនេះគឺលោកមលសុផលបានគម្រាមប្តឹងប្រជាពលរដ្ឋវិញទៀតផងជុំវិញព័ត៌មាននេះអ្នកងាររបស់យើងនឹងរងចាំតាមដានបន្តទៀតក្នុងករណីនេះសូមរំលឹកផងដែរថាលោកមលសុផលនេះកន្លងមកក៏បានលួចប្តឹងអ្នកសារព័ត៌មានក្នុងអំឡុងឆ្នាំ2022ដើម្បីបំបាក់ស្មារតីមិនឲ្យផ្សព្វផ្សាយព័ត៌មានណាមិនប្រក្រតីក្នុងមូលដ្ឋានស្រុកដោយប្រើអំណាចនៃតុលាការនិងមេធាវីក្មេងខ្ចីប្រើសម្ដីហាក់បីដូចមិនយល់អំពីច្បាប់របស់អ្នកសារព័ត៌មានក្នុងមាត្រា10តែទោះជាយ៉ាងណានោះអ្នកសារព័ត៌មាននៅតែមានចំហដដែលនៃការផ្សាយតែព័ត៌មានពិតពិតមានប្រភពច្បាស់លាស់ហើយអ្នកសារព័ត៌មានក៏បានដាក់មេធាវីដើម្បីការពារចំពោះមុខច្បាប់ផងដែរ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ